យើងមើលករណីចាប់ហើយមិនដាក់វិញទៀតណាចាប់ហើយមិនដាក់វិញអរលំហាត់វាផ្លែកផ្លែកគ្នានេះលំហាត់នេះលំហាត់លំហាត់នេះគេថាគេមានគ្រីខ្មៅ3គ្រីសអ3យើងមើលតាមរូបណាគ្រីខ្មៅ3គ្រីសអ3ផ្លែកក៏មានលេខបងលេខគេបងលេខគ្រីនេះពណ៌ហើយបងលេខអានេះយើងក៏ដឹងប៉ុណ្ណឹងណាគ្រីសរុបមាន6គ្រីសរុបមាន6ក្នុងនោះខ្មៅ3ខ្មៅ3និយាយពណ៌ខ្មៅ3ស3ណាទៅផាត់ពណ៌ខ្មៅ3នេះអផាត់ពណ៌គ្រីស3គ្រីខ្មៅគេបងលេខ2លេខ4លេខ8គ្រីសបងលេខ3លេខ5លេខ7មានបងលេខទៀតមានពណ៌មានលេខចំនួនដឹងទៀតចំនួនសរុបដឹងចំនួនពណ៌នីមួយមួយដឹងបងលេខដឹងទៀតចាប់ម្ដងមួយចាប់ពីរដងអញ្ចឹងយកឃ្លី2បើយកម្ដងមួយយកពីរដងណែសំខាន់កម្មនៃមិនដាក់វិញរឿងរ៉ាវវាច្រើនរឿងរ៉ាវច្រើនថាមានពណ៌ខ្មៅ3ពណ៌ស3មានបងលេខទៀតចាប់ម្ដងមួយចាប់ពីរដងហើយមិនដាក់វិញទៀតមិនដាក់វិញចောင်းនិយាយរបស់សាតែខ្មៅចាប់តែមួយហើយកម្មមាន6ចាប់តែមួយហើយលើក្រោយនៅសល់15ទេឃើញទេទៅបិទដាក់ប៉ុណ្ណឹងដល់ហើយយើងមើលសំណួរគេតើគេចាប់បានប្រមាណដែរគេសួរចាប់បានប្រមាណដែរចាប់បានប្រមាណដែរឃើញទេបានទេចាប់គ្រីម្ដងមួយចឹងចាប់ហើយមិនដាក់វិញទេចឹងគ្រីមួយមួយប្រើបានតែម្ដងគ្រីមួយមួយប្រើបានតែម្ដងបើអត់មានដាក់វិញចឹងចាប់បានប្រមាណដែរតែចម្លាស់ហើយយើងប្រើពួយក៏បានដែរគេមិនប្រើពួយណាធម្មតាការណៃអាចណាការណៃអាចលេខ1ប្រើបានតែម្ដងវាជាចម្លាស់នេះនិយាយហ្នឹងបាទចម្លាស់គឺ6យក2ណា6យក2 6 factor យក6 10 2 4 factor យកសរុបដល់សល់30ពីមាន30ករណីណាមាន30ករណីហើយខ្ញុំរហូតដល់មានបងលេងអញ្ចឹងខ្ញុំចង់សាកបើកម្លាំងបាយគេ2អមកខ្ញុំដបងចាប់បាន2បន្ទាប់មកទៀតខ្ញុំអត់មានចាប់បាន2ទៀតទេវាអាចបានទេ3 4 5 6 7គាត់ថា2ហ្នឹងមួយមានមកទេ1 2 3 4មាន5ករណីបាទទេ5ករណីបាទបើខ្ញុំបើកម្លាំងបាយនេះផងអមកបងខ្ញុំចាប់បាន3វិញ3គេមិនមានដាក់វិញទេគេអាច3 2 3 5 3 7ណា
5វាមាន5ករណីទៀត1 2 3 4 5 6 5 គុណ 6 30ណាប្រើរូបរួញក៏វាចេញបើចម្លាស់ក៏ចេញអញ្ចឹងករណីអាចស្មើនឹង30ស្មើនឹង30ព្រោះប្របាយើងអាចទៀងតាមវិធីច្រើនណាចាប់ម្ដង1ចាប់2ដងយក2ចាប់2ដងចាប់2ដងហើយអត់ដាក់វិញបានតែឆ្លាស់ឆ្លាស់6ឆ្លាស់2ព្រោះអត់មានដាក់វិញប្រើតែម្ដងតែប្រើម្ដងចម្លាស់នឹងចាប់ករណីអាករណីអានេះតើគេអាចចាប់បានប្រមាណបែបអត់សួររូបប្របាទេសួរថាមានប្រមាណបែបគឺយើងប្រើរូបរួចក៏បានប្រើចម្លាស់បានរូបព្រួយល្អណាស់ណាព្រួយល្អណាស់សម្រាប់ឲ្យយើងជាគ្រឹះរឹងមាំមិនចេះខុស2រូបព្រួយប្រាប់ទៅចាប់បានគ្រីមានពណ៌ផ្សេងគ្នាឥឡូវយើងដឹងព្រួយបាបហើយកាលណាព្រួយបាបចាប់2ដងណាចាប់2ដងលើកទី1លើកទី2ថានឹងលើកទី1នឹងលើកទី2ប្រសពកាលណាប្រសពរូបព្រួយហើយមកតើបានព្រួយហើយស្អីក៏ធ្វើបានដែរស្អីក៏រកឃើញណាយ៉ាងព្រួយញែកមាន2មានខ្មៅមានក៏មានសមានខ្មៅមានសខ្មៅ6មាន3សក៏ចឹងដែរក្នុងចរន្ត6យក3លើកទី2នេះក៏លើកទី1ដែរលើកទី1យើងថាយើងថាអញ្ចឹងលើកទី2អត់មានដាក់វិញចឹងអត់សល6សល5 5ខ្មៅយក1នឹងសល់2 2លើក5អានេះសល់5មែនតែសល់3រសរនេះសរនេះក្រោយវាយកមួយចេញសល់5 5ខ្មៅនៅតែ3យ៉ាងគឺសរុបសល់5សរយកមួយសល់2អញ្ចឹងបានព្រួយបណ្ដឹងហើយព្រោះបាបចង់រកអីក៏បានដែរឃ្លី2មានពណ៌ផ្សេងគ្នាអញ្ចឹងឃ្លី2មានពណ៌អីពណ៌ខ្មៅឬពណ៌ខ្មៅមុនសរក្រោយឬក៏សរមុនខ្មៅក្រោយដូចគ្នាទេអញ្ចឹងព្រោះបាបនេះមកខ្មៅសរហូបឯងមកបោកនឹងអីសោខ្មៅចឹងងាយទេប្របាប់ហ្នឹងកណាគូព្រួយហើយស្អីក៏ចេញដែរខ្មៅសោ3លើ6គុណមួយអីខ្មៅសោហ្នឹងណាបោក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 ណាអានេះបោកនេះនេះខ្មៅសោខ្មៅសោនេះបោកអីខ្មៅសោអាខ្មៅមួយសោមួយខ្មៅមួយសោមួយពណ៌ផ្សេងគ្នាអាគេផ្សេងនេះមិនមែនមុនក្រោយណាដាក់នេះក៏ថាបញ្ជាក់ថាខ្មៅមួយសរមួយអញ្ចឹងវាអាចខ្មៅមុនសរក្រោយឬសរមុនសរមុន3 6ខ្មៅក្រោយ3 6គុណ3 5 3 6គុណ5សរុបទៅគឺបានគឺប៉ុណ្ណាគឺប្របាគឺ3លើ3លើ5ណាប្របា3លើ5ហ្នឹងសមូលទី2អញ្ចឹងសមូលទី3រូបប្របាដែលផលបុកនៃគ្រីទាំង2ចាក់ដាក់នឹង3ព្រោះយើងចាប់ណាយើងចាប់នេះវាអាចប៉ះអីអាចប៉ះ2 5បើ2 5ចែកដាច់នឹង3អត់ទេ7ចែកដាច់បានបើ2 6ដាច់ចែកដាច់នឹង3 2 3អត់ដាច់ទេ2 7ចែកដាច់2 8 10អត់ចែកដាច់ទេឃើញណាអញ្ចឹងអាចចែកដាច់វាមាន2 4 2 7ແລະតែប៉ុណ្ណឹងទេ2 4 2 7
ើយមានអីទៀតអាមក3 3ទៀតអដាច់3 5អដាច់3 4អដាច់3 7អត់3 8ក៏អត់ចាច់តែ3ក៏អត់3 3 5នេះអត់ដាច់3មកនេះអត់ដាច់3 7អត់ដេកអត់ដាច់ទេអត់ដល់ប៉ះ3មិនអាចចាច់ដាច់ជាមួយអណាវាផ្សំមកអណាក៏អត់ដាច់អញ្ចឹងយើងចង់រកករណីស្របនេះជាដឹងករណីអាចជា30ករណីស្របធ្វើម៉េចធ្វើម៉េចគឺយើងយកអីករណីស្របវាមានចែកអានេះយើងព័ត៌មាននេះវាមិនប្របាកទេ2ប៉ះនឹង4បានណាចាប់បាន2មុន4ក្រោយព្រោះបើយើងចាប់មានមុនក្រោយអាឬក៏ចាប់បាន4មុន2ក្រោយអាហ្នឹងមានសច្ចៈតែ3អរទៅ2ប៉ះ2មុន7ក្រោយ7មុន2ក្រោយបាទគេនិយាយពី2និយាយពី2 2កាលនេះបាន2 1 4 2 1 7អានេះវាបញ្ជាក់មកវិញណា2 1 4នេះមើលនេះយើងយក2យកទូច2 1 4 2 1 7ពី1ទី5អត់ទី13អត់ទី13អត់ចប់ slash តាមយើងនិយាយ2ហ្នឹងពួកសេរី2ឥឡូវយើងយកសេរី3សេរី3មកណាក៏អត់ទេណាអត់ទេអត់ទេសេរី3អត់អញ្ចឹងវាសេរី4 4 4 2វារួចហើយរួចហើយនេះ4 2កុំគិត4 3អត់បានទេ4 5បានណា4 5បាន4 8ក៏បានដែរអូខេ4 88 4 4 5បាទណាហ្នឹងសេរី4បាទសេរី4ដល់សេរី5សេរី5នេះ5 2អត់ទេ5 3អត់5 7 5 7បាទ5 7 5 7បើយើងមានណា5 7មានណា5បាទនេះ5 7ហ្នឹង5 7 7 5គួរយ៉ា5 5 7 75 7 8អត់ទេអញ្ចឹង5 7នេះវាមាន5 7 5 8មានហើយ7 5មានហើយឥឡូវសេរី7សេរី7 7 2បានទេបាន7 2យើងមានហើយអញ្ចឹងបាច់ទេ7 3អត់7 4អត់7 5បាននេះ7 5យើងមានណា7 5មានហើយ7 8មានណា7 8មាន7 8 7 88 7ប្រជាមកវិញដល់8 8 7 8 2អត់8 3អត់8 5 8 4មានហើយអញ្ចឹងសរុបមាន12ករណី12ករណីនេះអារៀបរាប់អត់ទេអត់ច្បាស់ដល់ករណីករណីស្រាប់នេះអត់មានក្បួនរូបមន្តអីទេមានតែបើអារៀបរាប់ហ្នឹងអញ្ចឹងសរុបទៅយើងឃើញយកកាត់យកករណីស្រាប់យកករណីស្រាប់គឺ12ចែក30គឺសម្រួលទៅ6 9 2 5គឺ2ឬ5នឹងប្របាកប្រយចឹងគេរិះសំហាត់ប្របាកគឺมันអាចដូចពេជ្ជកណិតដូចខ្ញុំនិយាយច្រើនដងមានសម័យកាចេញមកដោះស្រាយព្រមព្រៀងបានហើយមានគូ graphic ចេញមកដេរ៉ូទីមួយរកកំពូលអត់ទេអីអត់ទេអានេះមើលគ្រប់ជ្រុងជ្រោយមើលគ្រប់ជ្រុងជ្រោយសិក្សាគ្រប់គ្រប់ដាស់มันอาจព្រមចេញមកវាក្រាហ្វ្លូអេតអង់គ្លេសស្មូតលីចេញរលូនអត់ទេ
តូនអ្នកឯងថ្នាក់បណ្ឌិតថ្នាក់ណាក៏ដោយអ្នកឯងចង់រស់ចំណោតប្របាកនេះអ្នកឯងត្រូវប្រើពេលវេលាសិក្សាមកចាប់បើមិនដូច្នេះទេអ្នកឯងនឹងអាចខុសយ៉ាងច្រើនខុសជាមិនខានបើអ្នកមិនសិក្សាគ្រប់ជ្រុងជ្រោយវិភាគគ្រប់ជ្រុងជ្រោយទេលំហាត់ប្របាកជាលំហាត់បំបាកងាយទេអត់មានប្រើអីទាំងអង្គតិក្រាល differential ទេតែទៀមទាវិភាគគ្រប់ជ្រុងជ្រោយ